ែចាស់ចំណាស់នឹងហើយនៅខ្លាច់ខ្មោចអីទៀតខ្មោចហើយណាមិនខ្លាចបានហើយយើងវិលមុខណាណាចេកយើងឆ្ងល់មិនទាន់បាត់សោះហើយអញណាឆ្ងល់រឿងអីគឺឆ្ងល់រឿងខ្មោចលងសិលមិញហ្នឹងណាវាមិនដែលខ្មោចឯណាលោកទាំងថ្ងៃយើងគិតទៅដូចជាមិនសមដែរអាជ្រាតិចមានអ្នកចង់ធ្វើបាបយើងទៅអូយមែនតាចេកកុំឲ្យយើងដឹងអសោះថាពីណាគេធ្វើបាបយើងបើយើងដឹងណាប្រកាសជាមិនរួចខ្លួនទេអូនរាយបងអស្មាចៅបោកនោះដល់ឯនេះម៉ែនេះបើពេលនេះគាត់រត់ទៅដល់ណាបាត់ហើយទេអសមកគាត់ចៅអូនមកលឹកក្រៅគាត់ធីមកបងអ្នកភូមិយើងទៀតណាយើងបដៅគាត់ខ្លាំងជាងនាងទៀតម៉ែនេះបងយើងណាដឹងតែធ្វើបាបពួកយើងហើយថ្ងៃនេះបើគាត់ជិះខ្ចប់របស់យើងហើយពួកឯងកុំទាន់តើអាចែកគេថាកុំវាយស្មៅបង្អើពោះពួកយើងណាទៅរៀបកំរងសិនដើម្បីធ្វើបាបពួកអាក្មេងពីរនាក់នឹងអាចាស់ដៃម្ដងហឺចឹងក៏បានដែរទាំងអស់គ្នាគឺជាអ្នកមានគុណរបស់គ្រួសារយើងរីករាយដែលបានជួបអ្នកទាំងអស់គ្នាសួស្តីកូនធំខ្ញុំគឺប៉ាប៉ាធំខ្ញុំសប្បាយចិត្តណាស់ដែលមកគេរកឃើញគ្រួសាររបស់គេបើសិនជាបងប្អូនចង់មើលតុក្កតាដល់កូនខូនណាសូមចូលទៅកាន់ Channel YouTube អ្នកលក់អ្នកលក់អើយអ្នកលក់អូមានកាយដែរតាអូចៅស្រីតាមករៃបច្ច័យហើយចៅឯងចង់ចូលបច្ច័យខ្លះអត់ហើយតាអញមកពីណាហ្នឹងខ្ញុំមិនដែលឃើញមុខផងតិចក៏ចាបោកទៅអេចៅនិយាយស្រួលបួលមើលមានផោះតាហ្នឹងប្រយ័ត្នតាប្រដឹងណាអត់មានផងតាខ្ញុំនិយាយលេងហ្នឹងព្រោះមើលមុខមាត់តាអញទៅដូចជាចាបោកមែនមិនឲ្យខ្ញុំនិយាយថាចាបោកបានហើយកុំនិយាយច្រើនហើយមានលុយអត់ចូលបច្ច័យមកចៅអត់មានទេតាតាំងពីព្រឹកខ្ញុំបាក់តូបមកអត់មានអ្នកកៅឆៃផងហើយតាអញនេះអំរងជាបច្ច័យអីហ្នឹងអូយចូលបច្ច័យខ្លះមកចៅខ្ញុំថាអត់គឺអត់ហើយតាអូចាំស្រីបើចឹងឯងអត់ចូលបច្ច័យហ៎ឲ្យទៅដោះកូនខុនតាម្នាក់ម្ដងមកតាឯងសាំដល់ហើយនេះខ្ញុំថាអត់គឺអត់អីបាត់អើយកតាយកទៅតាឲ្យចុញហីតាចានេះមកពីណាហ្នឹងដាច់ដាច់ដល់ហើយនេះអូមិនឲ្យគឺលួចអញ្ចឹងមែនហើយជាមួយពីណាជាមួយអាចារ្យជេតស្មោះណាចេកស្អែកយ៉ាយើងគូរៀបកំរងយ៉ាងម៉េចដើម្បីបោកដល់ភូមិទៀតទៅណែអាកំរងបោកយើងមិនសូវប្រកែទេតែបើអាកំរងលួចយើងប្រកែលេខ1អាជ្រុយបើសិនជាអ្នកភូមិលែងចូលបច្ច័យយើងហើយយើងដើរលួចអ្នកភូមិម្ដងទៅមែនតាចេកស្អែកយ៉ាយើងទៅលួចអ្នកភូមិពេលយើងលួចរួចហើយយើងមកជុំគ្នាកន្លែងហ្នឹងមកមិនដែរអូខេនេះតាពីណានេះអត់ចេះរៀងសោះថ្ងៃស្អែកនេះយើងនៅបណ្ដាគាត់ឲ្យខ្លាំងជាងទៀតមែនទេបងមែនហើយអូននេះអាចេះយូរដល់ហើយនេះហុយយើងមកហើយហើយឯងលុយបានអីខ្លះនេះយើងលុយបានឆ្នាំមួយអេហើយមកភូមិហ្នឹងណាអត់មានអីវ៉ាន់អីសោះត្មងហីបានជាឯងលុយបានតែឆ្នាំមួយហ្នឹងណែភូមិនេះហាក់ក្រណាស់
រកតែរបស់របរលួចមួយគ្មានផងហើយចោះឯងលួចបានអីខ្លះអត់មានបានអីផងថាឲ្យទៅយើងឯនេះពុតជាអត់ប្រយោជន៍មែនអាចេហើយស្លេងអីហ្នឹងអាចុរិយាមិនមកលងយើងទៀតទៅអើយអូម៉ាអូជួយផងជួយផងឯងហ្នឹងដឹងតែមករួចខ្លួនទេឯងដាក់អន្ទាក់យើងផងហើយឥឡូវជាប់អន្ទាក់យើងវិញមិនដែរអាជ្រួយអាតើយើងគួរចាត់ការគ្មានទាំងពីរអ្នកនេះយ៉ាងម៉េចមានយ៉ាងម៉េចគឺយើងហ្នឹងសំពងគេអត់តែស្លាប់ម្ដងបើមិនស្លាប់ក៏ពិការដែរគាត់ធ្វើបែបនេះអីនៅក្មេងណាអើហើយឯងនៅក្មេងហ៎ឯងហេតុបោកយើងផងហីណែណែណែឯងមិនទាន់ស្គាល់យើងថាយើងជាអ្នកណាទេយើងគឺជាអាចារ្យបោកបោកឆ្លងស្រុកឆ្លងកែតវើយអូចឹងហ៎បងគាត់ជាអញ្ចឹងហើយយកទៅហើយយ៉ាងម៉េចទៀតអីចាញ់គូនទៅវិញខ្ញុំទៅដែរទេតែឥឡូវហ្នឹងខ្ញុំសួរតែឯងមួយហេហើយសួរអីតែគឺជាអាចារ្យបោកបោកខ្លួនខ្ញុំមែនអីបងគាត់ជាបោកហ្នឹងហើយហើយតែយកលុយយកទៅណាអូគឺយើងយកទៅធ្វើវិឡាហើយនឹងចូលការ៉ាអូខេមែនអត់អីចេកតម្រាំតែឯងដឹងខ្លួនណាវាហួសពេលហើយយកទៅឈប់សិនអូអូអីកុំមកចឿនម៉ែអូយថ្ងៃនេះពួកឯងច្បាស់ជាមិនរួចខ្លួនទេតោះពួកយើងតោះតោះម៉េចចង់រៃឯងហ៊ានបោកយើងផងឯងតែឯងបិទមាត់ទៅកូនខ្ញុំខំប្រាប់ខ្ញុំតែខ្ញុំនេះមិនជឿទេទោះតែបានឃើញផ្ទាល់នឹងភ្នែកស្ដាប់ឮនឹងបច្ចៈបែបនេះបានខ្ញុំជឿថាតែឯងទាំងពីរនេះគឺជាអាចារ្យបោកមួយឲ្យត្មាក់ម៉ាក់នឹងឃើញអាចារ្យគេល្អល្អអស់ហើយអឺមែនហើយនាងម៉ៅណែតែឯងទាំងពីរនេះត្រៀមចូលគុកឲ្យហើយទៅមែនទេនាងបៃអឺមែនហើយនាងម៉ៅឯងឆាប់ទេបដល់ប៉ូលីសទៅត្រៀមខ្លួនទៅដេកក្នុងគុកទៅពួកឯងហើយតែប៉ុណ្ណេះហាប់មានកន្លែងគេងស្រួលបាយស្រួលហើយឆេកអើយអឺមែនហើយអូយកូនម៉ែឆ្លាតដល់ហើយនេះមែនហើយក្មួយក្មួយប៉ិតជាឆ្លាតឆ្លាតមែននាងម៉ៅហើយកូនឯងញ៉ាំអីគេហ្នឹងមិនកឆាប់ម្ល៉េះអូកូនយើងញ៉ាំទឹកដោះគោខុនរសជាតិផ្លែឈើហ្នឹងណាណែឯងដឹងហ៎ទឹកដោះគោខុនរសជាតិផ្លែឈើហ៎มันត្រឹមតែឆ្ងាញ់ទេថែមទាំងមានអត្ថប្រយោជន៍ដល់សុខភាពទៀតផងវីតាមីន A គ្រប់គ្រងដល់ការមើលឃើញកាន់តែប្រសើរវីតាមីន B6 គ្រប់គ្រងដល់ប្រព័ន្ធសរសៃប្រសាទវីតាមីន C គ្រប់គ្រងដល់ការបង្កើនភាពធន់សាំងអាសីគ្រប់គ្រងដល់ខួរក្បាលបេតាគ្លូខែនចម្រាញ់ចេញពីផ្សិតជួយបង្កើនប្រព័ន្ធភាពស៊ាំទឹកដោះគោខុនរសជាតិផ្លែឈើមានចំនួន180មីលីលីត្រទិញទឹកដោះគោខុនរសជាតិផ្លែឈើមួយយួរទទួលបានកាតកោរង្វាន់មួយសន្លាក់រង្វាន់នៅក្នុងកាតមានចាប់ពី500រៀល2000រៀល1លានរៀលនិងអាវយឺតខុនដ៏ស្រស់ស្អាតជាច្រើនរង្វាន់រយៈពេលប្រម៉ូសិនចាប់ពីថ្ងៃទី15ខែសីហាឆ្នាំ2022ដល់ថ្ងៃទី15ខែធ្នូឆ្នាំ2022ផុតកំណត់ប្ដូរយករង្វាន់នៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ទឹកដោះគោខុនរសជាតិផ្លែឈើមាន3រសជាតិដូចជារសជាតិស្ត្រូប៊េរីរសជាតិទៅពាំងបាយជូរនិងរសជាតិក្រូច
ឹកដោះគោខុនរសជាតិផ្លែឈើមានលក់នៅគ្រប់ដេប៉ូចែកចាយនានាទូទាំងប្រទេសសម្រាប់បងបងដែលចង់បានទឹកដោះគោខុនរសជាតិផ្លែឈើយកទៅបោះដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះតោះធ្វើលំហាត់ប្រាណរាល់ថ្ងៃជាមួយខុន